សង្សារអាទីមានសាក់ពេញខ្លួនបងប្អូនប៉ុន្តែខ្ញុំអត់ដឹងហើយឥឡូវណាអាទីជូនយកទៅជួបម៉ាក់វាប៉ុន្តែសង្សារអាទីអត់ហ៊ានទៅទេភ័យខ្លាចម៉ាក់អាទី ទៅជួបផ្ទះខាងក្រោមមានអារម្មណ៍ម៉េចនេះ ភ័យអា សាក់ប៉ុណ្ណឹងដែរមានឡើយផ្សេងដល់ ប៉ុណ្ណឹងឯងបងឲ្យដៃទីនោះ អាណិតសង្សារអាទីដែរបងប្អូនគ្នាអត់ហ៊ានជួបទេគ្នាថាភ័យខ្លាំងណាស់ដោយសារតែមានសាក់អោបងប្អូន ខ្ញុំអត់សូវហ៊ានជួបទេនេះមានសាក់ចឹងហើយខ្ញុំភ័យអា ដល់សួរបងប្អូនមើលបើមានសាក់ចឹងនេះទៅជួបផ្ទះខាងក្រោមមានអារម្មណ៍ម៉េចនេះ ភ័យអា សាក់ប៉ុណ្ណឹងដែរមានឡើយផ្សេងដល់ ប៉ុណ្ណឹងឯងបងឲ្យដៃទីនោះ អឺយាយគិតថាម៉ែឯងព្រមណា ខ្ញុំគិតថាព្រមមួយម៉ាក់គាត់អត់ចេះរើសអើងហ្នឹងណា ខ្ញុំភ័យអានេះអត់ដែរមក អីទេ អីណា ភ័យ ចាយក អា ទៅជួបគាត់ចង់ដឹងថា reaction គាត់មិនយកបងប្អូនមើលសាក់សាក់កំភ្លើសាក់កន្លែងនេះតែគេសាក់តិចដែរមិនមែនសាក់បែបស្ទាវអីទេយាយើងសាក់បែបអាសាយើងស្រឡាញ់ទេនេះដដៃអីមានច្រើនកន្លែងដែរចង់វាភ័យឲ្យហ៊ានទៅជួបពីពេជ្រឯងមកផ្ទះខ្ញុំ3 ភ័ ថ្ងៃ យអា តើឡើយជូនទៅជួយ ឥឡូវហ្នឹងបងប្អូនចាំមើលទាំងអស់គ្នាថាម៉ាក់អាទីនិយាយមិនដែរចឹងណាបងប្អូនឥឡូវហ្នឹងជូនយកទៅឲ្យបងប្អូននៅគ្នាភ័យខ្លាំងមែនតើមើលទាំងអស់គ្នាថាម៉ាក់វានិយាយមិនចឹងណា សួរអី អូនមកញ៉ាំកាហ្វេអីកូនចា មកជូនដប់សង្សារមកជួបម៉ែ សំសាខ្លួនឯង បាទ និយាយលេងនិយាយមែន ចុះខ្ញុំកុហកម៉ែទៅអីមិនទៅនឹងបានណាតែមានសាក់មានអីដែរដូចខ្ញុំដែរចឹងម៉ែរើសអើងដែរ អឺមិនអីទេកូនមានសាក់ក៏ស្អាតតែបើអត់សាក់ក៏ស្អាតស្អីក៏ស្អាតដែរកូនណាអត់អីទេ ខ្ញុំពេញចិត្តសប្បាយចិត្តតែ អឺ ម៉ែនិយាយចឹង អីឲ្យតែខ្លួនឯងថាចេះស្រឡាញ់គ្នាហើយខ្លួនឯងសំខាន់ខ្លួនឯងយកមកឲ្យម៉ែដឹងឮចឹងណាម៉ែសប្បាយចិត្តតែពួកខ្លួនឯងហ៊ានបង្ហាញការពិតប្រាប់ម៉ែកុំឲ្យធ្វើអីដល់ឲ្យម៉ែដឹងចឹងណាកូន សប្បាយចិត្តពេលបានម៉ែនិយាយក ូន ចឹង ម៉ែគាត់បើចេះមាន ច្រើនណាស់ម៉ាក់ ភ្នែកល្អនេះស្អាតហ្នឹងកូនចៅគេស្អាតណាស់មើលមើលសាច់ឈាមភ្លឺថ្លាហ្មងហ៎ អូចាំមិនថាគាត់សុបាយចិត្តទេបងប្អូនអូយមិននេះគ្នាភ័យអត់ហ៊ានមកជួបយាយ ដៃឡើងជក់ស្រេមែនតើកូនភ័យទៅអីអត់អីទេចង់និ ព្រោះ យាយថាចេះខ្ញុំមានសាក់អញ្ចឹង ខ្លួនឯងទួលយកទីបានគឺអ៊ីសប្បាយចិត្តវិញព្រោះទីគាត់ចាំចិត្តតិចតាំងពីដើមមកគឺអ៊ីខេចិត្តទីរហូតកូននិយាយអីមុំមុំងក់ទៅបាត់ណាចឹងដល់ខ្លួនឯងត្រូវដឹងចិត្តទីកន្លែងហ្នឹងណាហ្នឹងហ៎ទីឆាប់ខឹងឆាប់ងអីចឹងចេះ គេតែងតែនិយាយថាខ្ញុំសំណាងខ្លាំងព្រោះអីខ្ញុំញ៉ាំអីអត់ចេះរៀងនៅតែស្អាតរហូតតែគេដឹងថាមុននឹងខ្ញុំបានរៀងស្អាតគឺខ្ញុំមានអាចកំបាំងបងប្អូនជារៀងរាល់ថ្ងៃរបស់ខ្ញុំខ្ញុំតែងតែប្រើជាមួយនឹងវីតាមីនសម្រក់រៀងស៊ូជារួមទៅខ្ញុំញ៉ាំវារាល់ថ្ងៃបងប្អូនទៅធ្វើឲ្យខ្ញុំអត់មានឡើងគីឡូសោះទោះបីខ្ញុំញ៉ាំច្រើនមិនក៏ដោយហើយសំខាន់ណាស់បងប្អូនញ៉ាំមកកំប៉ុងស្រក់ពី3គីឡូទៅ6គីឡូស្រក់ដោយសុខភាពល្អអត់មានប៉ះពាល់ហើយមិនចាំបាច់ឲ្យយើងតមអាហារចង់បានអាចរកទិញតាមផ្សារឬមួយ chat ទិញ page គាត់ក៏បានគាត់ផ្ទុះគឺមានលក់តាមផ្សារហើយបងប្អូនបើចង់ដឹងពីគុណភាពបងប្អូនអាចសាកប្រើដូចខ្ញុំបានណាអរគុណ អាសាលួងទៅគឺមិនសូវអីទេពី slow ទេកូនថាងក់ងច្រើន មក តិច ជួយលក់កាហ្វេណា អឺអរគុណច្រើនកូនចេះស្រឡាញ់គ្នាដឹងណូបំភ័យមិនបាច់អីអត់អីទេព្រោះអីអ៊ីឲ្យតែថាខ្លួនឯង slow ខ្លួនឯងស្មោះត្រង់មួយទីសាក់ប៉ប៉ុណ្ណឹងអ៊ីទួលយកបានអត់អីទេព្រោះទីប្រាប់មកឲ្យថាមនុស្សល្អមិនល្អមិនអាស្រ័យលើសាក់ឯងពីមុនអ៊ីស្អាប់ទីសាក់ដូចគ្នាដល់ពេលទីសាក់ហើយក៏នៅតែទីរបស់ជាកូនរបស់ម៉ាក់ដែរអញ្ចឹងណាគឺអត់ប្រែប្រួលអញ្ចឹងអត់អីណាកូនណា ម៉ែខ្ញុំសប្បាយចិត្តនេះ អរគុណម៉ាក់សប្បាយចិត្តមកណែទទួលយកខ្ញុំបាន និយាយរួមទៅខ្ញុំរំភើបចំនួនតាដែរបងប្អូនគាត់គ្រាន់តែឮសូរម៉ាក់ទីនិយាយហើយគឺគាត់សប្បាយចិត្តមែនតើបងប្អូនឥឡូវគាត់ចូលផ្ទះអង្គុយលេងសិនអញ្ចឹងណាបងប្អូន។